สุดท้ายบนดอกนี้ทั้งไงดียังจุกในสายจิตทำไมน้องเตี้ยแต่ต้องจมวยนังกาบังเรียนคณิตเจตนาติดปีลูกครูบ้านศึกษาตะเลมีเรียนนาติดปีนี้ดอลมีเรียนแต่ต้องจมวยการศึกษาเทเพียบนั่งสองคราบอันกุมจำนวนที่ปียังนิยมปีอาสิมโตนันกุมบ้านนิกนุ่งการศึกษาตะเลอาสิมโตนันกุมปนพนเถิดดำทอกในทาตาสิมโตนันกุมคือเจียวไว้ให้เมียนตุมรงเอาไว้คลาจังในที่นี้ยังศึกษาตะเลนิยมในที่มุ้ยก็นิยมในแกตาบรรทดอัลจีอาสิมโตในกราบเซตานกุมเรสมัยเฟกการนาจำง่ายอัมฮะปีจำนวนอัมในกราบเซเตอบรรทดอัลขัดจิตโซนในเป้ได้จำนวนอัมรถในเลือกราบเซขัดติจิตนอนจังบรรทดอัลได้เจสิมโตนี้ยังต่างเวดในกลางยังมือรูปพิบที่มวยยังตั้งบรรทดอัลคือเจอบรรทดปอกระหอมแต่อัมจีจำนวนมวยทันเลือกราบเซจำนวนไกในอัมมาเลือกบรรทดตั้งหน่อยฮะจังในเป้ได้จำนวนอัมปลาตีขัดติจิตนอนมีในทาจำนวนอัมฮะปีจำนวนอัมเตอร์บรรทดอัลนี้การแต่โตเตอร์ดึกนี้ขัดติจิตโซนกิทาบรรทดอัลคือเจอาซิมโตในกราบเซรูปเปรียบที่ปียังเคยทาจำนวนอัมฮะคือเจจำนวนมวยได้ทัดในเลืออัมเจจำนวนทัดเลือกตัวสมทบอัมเจจำนวนทัดเลือกราบเซห้าเจจำนวนทัดเลือกตัวในเปได้อัมรถในเลือกราบเซขัดจิตนอนจำนวนอัมฮะการแต่โตเตอร์ขัดจิตโซนดึกเนี่ยจังคือยีทาบรรทดอัลได้เจบรรทดเดนี้เอาชโมทาเจียอาซิมโตในกราบเซรูปเปรียบที่ใบเจียบรรทดได้เมียนตุ่มรงใบแปลกขณะเตรดจังอัมเจจำนวนมวยเลือกราบเซระดับรถในเลือกราบเซห้าคือจำนวนเดทันเลือกตัวจำนวนอัมห้าเพียเมียนแหลกขณะปลายปลุกตามอัมรถเลือกราบเซในเปได้อัมขัดจิตนอนจำนวนอัมห้าการได้ขัดจิตโซนในเปได้เป็นนู้ยังเคยทาดำไล่ในอัมฮะการในโตเตอร์ขัดจิตโซนเกิดทาบรรทดอัลนี่ไอ้คือจีอาซิมโตในกราบเซจังอาซิมโตในกราบเซยังมีลักษณะโลดอกใบยางอาเจียบรรทดโชอาเจียบรรทดเด็กนังอาเจียบรรทดเตรดจังต่างอันนี้คือจีอาซิมโตแนนกุมวยจังตาอาซิมโตแนนกุมเมียนตุ่มรงประมาณยางตามระยะรูปเพียบปนอาจลายบานนาอาซิมโตแนนกุมอาจมีรูปเพียบใบยางคือมีลักษณะโชเด็กให้หนึ่งเตรดข้อประเภทในอาซิมโตอาซิมโตคือจีอาซิมโตแนนกุมทัดในกราวรูปเพียบจีบเป็นตัวได้มีตุ่มรงใบยางคืออาซิมโตโชยังต่างกันมันคือเอชมาฮาอาซิมโตเดกอีกเรชมาเบนังอาซิมโตเตรดยังต่างเรชมานังไฮบกเบบ่าแต่งใบตุ่มรงนี้เกี่ยวชโมทาจีอาซิมโตแนนกุมวยไตรมวยยังยอมเปียอาซิมโตโชอาซิมโตโชคือรูปเพียบวิคือเอชมาฮามีตุ่มรงบวิคือเอชมาฮาไอมีรูปเพียแบบนี้เคยทายังมีประตอดอัลมวยได้จีประตอดโชดำนางได้เอชมาฮาไอกราบเซคือปอซอนี้ดำนางไอกราบเซอัมจีจำนวนมวยในเลือกราบเซห้าจีจำนวนเลือกตอดเนเปได้อัมรุตเลือกคัตจิตนอนจังไงอัมฮะคัตจิตโซนเกตาบรรทดอัลจีอาซิมโตโชจังตายังไอกำหนดโรคอาซิมโตโชดาวที่นาเกตาบาสันจีอันกุมอีกเรชมาเอกมวยเมียนลิมิตไอคัตจิตอาเวียสมานังนอนบ่าลิมิตไอคัตจิตอานั่นกุมไอเฟนสมานอนนุเกตาบรรทดไอสมาอาคือจีอาซิมโตโชจ้าซิมโตโชวิมีนตุ่มรงแกหาแต่ไอสมาอาได้กรุ๊ปบรรทดไอสมาอาคือจีบรรทดในกูปานทาโชจังบรรทดไอสมาอานี้ยังต่างวิจีอาซิมโตโชจิตุเตอร์ลูกครูตายแต่เอาคนจำทาเอ็กไตรแต่กรอกโชจังเอ็กมาฮาไตรแต่กรอกโชไตรแต่กรอกโชนี่คือเจียอาซิมโตโช
មួយទៀតតកតងជាមួយនឹងអាស៊ីមតូដេកតម្រងអាស៊ីមតូដេកគឺមានតម្រង y ស្មើនឹង b ដែល a និង b ដែលយើងស្គាល់មិញគឺ b នឹងជាលេខអញ្ចឹង y ស្មើ b b នឹងជាលេខ b ថេអញ្ចឹងរូបភាពនៃអាស៊ីមតូដេកគឺតម្រងស្របជាមួយនឹងអាប់ស៊ីសដែលយើងសន្មតឈ្មោះវាថាជា y ស្មើ b អញ្ចឹង y ស្មើ b គឺជាបន្ទាត់មួយដែលស្របនឹងអាប់ស៊ីសហើយ m ជាចំណុចមួយនៅលើក្រាហ្វ C ហើយជាចំណុចមួយស្ថិតលើបន្ទាត់ b ឬស្មើ b នៅពេលដែល m ផ្លាទីខិតជិតអណន្តចម្ងាយ m ហាកាន់តែខិតជិត0ដូចគ្នាអញ្ចឹងបញ្ជាក់ថាបន្ទាត់ y ស្មើ b คล้ายទៅជាអាស៊ីមតូដេកនៃក្រាហ្វ C អញ្ចឹងយើងអាចរកសមីការអាស៊ីមតូដេកនឹងដោយវិធីណាគេថាបើសិនជាអនុគម y ស្មើ f(x)1 មានលីមីត x ខិតទៅជិតបូកដល់អណន្តស្មើនឹង b គឺជាតម្លៃលីមីតនោះគេថាបន្ទាត់ y ស្មើ b ជាអាស៊ីមតូតនៃក្រាហ្វ C គឺជាអាស៊ីមតូតដេកនៃក្រាហ្វ C អញ្ចឹងបន្ទាត់ y ស្មើ b ជាអាស៊ីមតូតដេកនៃក្រាហ្វ C តើតែលីមីតនៃ x ខិតជិតអណន្តនៃអនុគម nx រកឃើញ b ដែល b នឹងជាចំនួនថេគេថានៅពេលដែលយើងចង់បញ្ជាក់ថាអាស៊ីមតូតដេក x ខិតជិតអណន្តអញ្ចឹងអណន្តចេញលេខយើងឆ្លើយថាដេកគឺដួលដេកសំលេងតាមនឹងដែរអញ្ចឹងបើសិនជាកូនចាំតាក់ទងជាមួយនឹងអាស៊ីមតូតដេកគឺអណន្តចេញលេខប៉ុន្តែអាស៊ីមតូតឆគឺអណន្ត x ខិតជិតលេខចេញអណន្តវិញវាផ្ទុយពីអាស៊ីមតូតដេកអញ្ចឹងអាស៊ីមតូតដេកគឺជាបន្ទាត់មួយដែលមានទម្រង់ស្របនឹងអាប់ស៊ីសហើយមានសមីការរបស់វា y ស្មើ b អ្វីដែលកូនចងចាំត្រូវចាំថាដើម្បីរកអាស៊ីមតូតដេកបានតើតើយើងស្គាល់លីមីតនៃកតិចិត្តអណន្តនៃអនុគម f(x)1 រកឃើញចំនួនថេ b នេះឯងដែលយើងឲ្យឈ្មោះថាបន្ទាត់ y ស្មើ b ជាអាស៊ីមតូតនេះអញ្ចឹងអណន្តចេញលេខដេកនេះគឺជាការចំណាំមួយដែលយើងចាំទាំងអស់គ្នាថាដើម្បីរកអាស៊ីមតូតដេកគឺយើងរកលីមីតអណន្តតែលទ្ធផលនៃលីមីតគឺស្មើលេខដែលដួលសម្លេងថាអណន្តចេញលេខដេកហ្នឹងឯងបាទឥឡូវយើងចូលដល់មួយទៀតគឺតកតងជាមួយនឹងអាស៊ីមតូតត្រេតអាស៊ីមតូតត្រេតគឺជាបន្ទាត់ដែលមានទម្រង់ប្លែកពីអាស៊ីមតូតទាំងពីរមុនដែលខុសប្លែកពីអាស៊ីមតូតឆនិងអាស៊ីមតូតដេកអាស៊ីមតូតត្រេតគឺមានទម្រង់ y ស្មើនឹង a(x) បូក b ដែល a និង b ឲ្យឈ្មោះថាជាមេគុណរូបភាពនៃក្រាហ្វគឺយើងឃើញថាទម្រង់បន្ទាត់ដែលពណ៌ក្រហមនេះគឺមានលក្ខណៈគូម៉ូត្រេតដែលយើងឲ្យឈ្មោះថាបន្ទាត់ y ស្មើនឹង a(x) បូក b ចំណុច m ជាចំណុចដែលស្ថិតលើក្រាហ្វ C ហើយ h គឺជាចំណុចនៅលើបន្ទាត់ l ដដែលនៅពេលដែល m ផ្លាទីខិតទៅជិតអណន្តបញ្ជាក់ថាចម្ងាយ m ហាកាន់តែខ្លីទៅខិតទៅជិត0អញ្ចឹងប្រវែងវាខិតស្មើនឹង0យើងនិយាយថាបន្ទាត់ y ស្មើនឹង a(x) បូក b คล้ายទៅជាអាស៊ីមតូតត្រេតអញ្ចឹងដើម្បីរកអាស៊ីមតូតត្រេតតើយើងត្រូវធ្វើដូចម្ដេចគេថាបើសិនជាអនុគម y ស្មើ f(x)1 អាចសរសេរជាទម្រង់ mx ស្មើនឹង a(x) បូក b បូក epsilon គឺឲ្យឈ្មោះថាជាទម្រង់កាណូនិកដែលទម្រង់កាណូនិកនេះគឺមានរាង a(x) បូក b បូក epsilon ឯងហើយប្រសិនបើលីមីត x គិតជិតបូកដល់អនន្តនៃ epsilon x ស្មើនឹង0នោះបន្ទាត់ y ស្មើនឹង a(x) បូក b คล้ายទៅជាអាស៊ីមតូតត្រេតនៃក្រាហ្វ C អញ្ចឹងបញ្ជាក់ថាបងប្អូនអាចចំណាំថា nx អាចសរសេរជាទម្រង់កាណូនិក a(x) បូក b បូក epsilon នៅពេលដែល epsilon វាទៅ0អញ្ចឹង nx នៅសល់តែ a(x) បូក b ទេដែលយើងឲ្យឈ្មោះថា y ស្មើនឹង a(x) បូក b คล้ายទៅជាអាស៊ីមតូតត្រេតនៃក្រាហ្វ C នេះតែម្ដងអញ្ចឹងយើងអាចរកអាស៊ីមតូតត្រេតតាមរយៈរកមេគុណ a និង b ដែលជាមេគុណរបស់បន្ទាត់នេះដែលមេគុណ a យើងរកតាមលីមីត x ទៅជិតបូកដល់អនន្តនៃ f(x) ចែកនឹង x អញ្ចឹងនៅពេលដែលយើងរកលីមីត x ជិតបូកដល់អនន្តនៃ f(x) ចែក x រកឃើញចំនួនថេយើងតាំងចំនួនថេនោះដោយ a និង b យើងរកតាមលីមីត x ទៅជិតបូកដល់អនន្តនៃ f(x) យើងរកឃើញ a មិញយកដក a(x) ចេញបើសិនជារកឃើញស្មើលេខទៀតអញ្ចឹងនេះគឺជាតម្លៃមេគុណ b របស់អាស៊ីមតូតត្រេតយើងយកតម្លៃ a និង b ជំនួសក្នុងអនុគម y ស្មើ a(x) បូក b យើងនឹងទទួលបានអាស៊ីមតូតត្រេត y ស្មើនឹង a(x) បូក b
จังไปแจกมาវិញបន្តិចថាអាស៊ីមតូត្រេតយើងអាចប្រើតាមវិធីពីរយ៉ាងវិធីទី1គឺការបំលែងអានុគម NX ឲ្យទៅជាទម្រង់កាណូនិកហើយយើងឲ្យ limit epsilon x ខិតទៅជិត0នៅពេលដែល x ខិតជិតបដដល់នោះគឺយើងទីបានបន្ទាត់នឹងស្មើនឹងអាស៊ីមតូត្រេតដែរចំណែកមួយទៀតគឺយើងរកតាមមេគុណ a តែ a ស្មើនឹង limit x ខិតជិតបដដល់នោះ fx លើ x ហើយនឹង b គឺជា limit x ខិតជិតបដដល់នោះ fx ដក ax ដែលយើងរកឃើញ a ពីដើមឡើយនេះឯងចឹងអាស៊ីមតូត្រេតមានទម្រង់បែបលក្ខណៈប្លែកពីអនុគមសម័យកាលអាស៊ីមតូតទាំងពីរមុនដែលខុសប្លែកពីអាស៊ីមតូតឆហើយនិងអាស៊ីមតូតដេកនឹងឯងចឹងបញ្ជាក់ថាអាស៊ីមតូត្រេតមានលក្ខណៈប្លែកពីគេហើយក៏របៀបរកគឺមានលក្ខណៈប្លែកពីសម័យកាលអាស៊ីមតូតទាំងពីរនោះបាទចឹងនេះគឺជាប្រភេទនៃអាស៊ីមតូតទាំង3ដែលលោកគ្រូលើកយកមកសិក្សានៅក្នុងវីដេអូនេះបាទអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងការរកអាស៊ីមតូតគឺបងប្អូនអាច comment សួរនៅក្នុងក្រុមវីដេអូជាមួយលោកគ្រូនឹងរៀបរៀងឆ្លើយតបបាទចំណាំតាក់ទងជាមួយនឹងការរកអាស៊ីមតូតនៃអនុគមនេះបាទអញ្ចឹងបងប្អូនត្រូវចាំថាអនុគមបុធាគឺជាអនុគមដែលគ្មានអាស៊ីមតូតទេអញ្ចឹងយើងនិយាយថាគ្រប់អនុគមបុធាទាំងអស់ទាំងអាស៊ីមតូតដេកនិងអាស៊ីមតូតឆអាស៊ីមតូតដេកគឺគ្មានអញ្ចឹងលោកគ្រូឲ្យចាំថាអនុគមបុធាគ្មានអាស៊ីមតូតទេទី2អនុគមអនុគមសន្និទានទម្រង់អនុគមសន្និទានគឺ y ស្មើនឹង px លើគុយ x អនុគមនេះគឺជាអនុគមមួយដែលយើងអាចស្គាល់អាស៊ីមតូតឆរបស់វាជារឹសនៃគុយ x ស្មើ0នៅពេលដែលបងប្អូនចង់រកអាស៊ីមតូតឆគ្រាន់ឲ្យគុយ x ស្មើ0យើងនឹងរកឃើញអាស៊ីមតូតឆវាហើយអញ្ចឹងនៅពេលដែលយើងរកសមីការអាស៊ីមតូតនៃអនុគមមួយបងប្អូនអាចពិនិត្យមើលទៅលើប្រភេទអនុគមដែរដោយសារតែគេអាចចំណាំថាអនុគមសន្និទាន px លើគុយ x អាស៊ីមតូតឆវាជារឹសរបស់គុយ x ស្មើ0អញ្ចឹងលោកគ្រូបើកមកចោទថាជារឹសនៃភាពបែងបាទបើភាពបែងមានរឹសប្រមាណអាស៊ីមតូតឆប៉ុណ្ណឹងហើយដែលជារឹសរបស់ភាពបែងគុយ x ហ្នឹងឯងទី2បើសិនជាអនុគមpx លើគុយ x ហ្នឹងមាន px មានដឺក្រេតូចជាងឬស្មើដឺក្រេគុយ x បាទតូចជាងឬស្មើគុយ x នេះគឺជាចំណុចចំណាំបើសិនជាមានដឺក្រេតូចជាងឬស្មើដឺក្រេគុយ x នោះបញ្ជាក់ថាអនុគមមានអាស៊ីមតូតដេកហើយដែលអាស៊ីមតូតដេកនេះគឺអាចរកបានតាមរយៈការរកសមីការអាស៊ីមតូតខាងដើមទី3បើសិនជាអនុគម y ស្មើនឹង px លើគុយ x មានភាគយកដឺក្រេភាគយករបស់យើងធំជាងភាគបែង1នោះអនុគមនឹងមានអាស៊ីមតូតត្រេតបាទនេះគឺជាការចងចាំទៅលើការរកអាស៊ីមតូតនៃអនុគមតាមរយៈអនុគមមួយចំនួនបាទលោកគ្រូសូមអរគុណចំពោះការចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់លោកគ្រូតាំងពីចំណុចចាប់ផ្ដើមរហូតដល់បញ្ចប់បើបងប្អូនមានចម្ងល់តាក់ទងជាមួយនឹងមេរៀនតាក់ទងជាមួយនឹង slide ដែលលោកគ្រូបានបង្ហាញលោកគ្រូសូមឲ្យបងប្អូន comment ខាងក្រោមវីដេអូលោកគ្រូនឹងរីករាយឆ្លើយតបជានិច្ចហើយសូមចុច like comment និង share ម្នាក់មួយដើម្បីឲ្យបងប្អូនដទៃទៀតបានឃើញវីដេអូនេះផងដែរលោកគ្រូសង្ឃឹមជឿជាក់ថាបងប្អូនជួយចុច like និង share ហើយនឹងជួយចុច subscribe channel របស់លោកគ្រូម្នាក់មួយផងដើម្បីឲ្យជាការលើកទឹកចិត្តដល់លោកគ្រូខំធ្វើវីដេអូតាក់ទងជាមួយនឹងការបង្រៀននេះអរគុណជួបគ្នានៅវីដេអូក្រោយ